សួស្តីប៉ាប៉ាម៉ាក់ទាំងអស់គ្នា។ថ្ងៃហ្នឹងខ្ញុំនឹងប្រាប់ពីរបៀបលេងឡានម៉ូកាដំបូងប៉ាប៉ាម៉ាក់ម៉ាក់ដាក់ថ្មចូលសិនមកដល់ពេលដាក់ហើយយើងចុចបើកមកហើយសម្រាប់ឡានក៏ដូចគ្នាដែរឡានយើងទិញមកដំបូងក៏យើងត្រូវដាក់ថ្មចូលកន្លែងនេះដែរនេះទិញមកដំបូងវាមានថង់ថ្មហ្នឹងយើងជាប់វាចូលមួយនេះមកហើយយើងដាក់វាទៅហើយចាំយើងមកខ្ចៅវាកន្លែងនេះផងហើយយើងបើកវាកន្លែងនេះមកនេះ តែប៉ុណ្្នឹងទៅវាដំណើរការហើយរបៀបលេងវាស្រួលស្រួលទេអានេះបេតុងនេះសម្រាប់បើកភ្លើងបើកភ្លើងនៅកន្លែងនេះចាំមើលខ្ញុំចុចណាភ្លើងវាភ្លឺហើយសម្រាប់បេតុងកណ្ដាលនេះសម្រាប់ឡានហ្នឹងលេង auto លេង auto ខ្លួនឯងហ្មងចុចតែវាមួយហ្នឹងទៅវារត់ទៅវិញទៅមកទៅវិញទៅមក auto អញ្ចឹងយើងចង់ឲ្យវានេះយើងចុចវាវិញមកនេះចុចវាម្ដងទៀតទៅវាលែង auto ហើយហើយសម្រាប់បេតុងខាងនេះ យើងចុចចឹងទៅវាចេញផ្សែងនេះចេញផ្សែងកន្លែងនេះវាលយត្រង់ហ្នឹងទៀតឃើញផ្សែងតែផ្សែងហ្នឹងមុននឹងឲ្យវាចេញផ្សែងហ្នឹងយើងត្រូវដាក់ទឹកចូលប្រឡោះនេះសិនដាក់ទឹកចូលបន្តិចមកវានេះហើយវាចេញជាចំហាយទឹកហើយតែចំហាយទឹកហ្នឹងដូចផ្សែងចឹងយើងចុចវាមកវាមានផ្សែងហើយប៉ុន្តែអានេះដោយសារខ្ញុំដាក់ទឹកតិចតិចវាអស់ហើយអញ្ចឹងអានេះគ្រាន់តែយើងបញ្ជាទៅមុខទៅក្រោយទៅមុខទៅក្រោយទៅឆ្វេង អត់ទៅស្ដាំអានេះមកឆ្វេងវិញទៅមុខទៅក្រោយឆ្វេងស្ដាំអញ្ចឹងរបៀបលេងវាគឺមានតែប៉ុណ្្នឹងឯងងាយងាយ។